ตายเยอะต้องเชื่ออย่างนั้นโกนตุยโกนทำกำดักห่างกายแม่เอาบังเกิดต่อยกำรอกรอกไรแล้วนาcũng trong bàn cô đó về tăng nhân tăng kỳ tăng về tả là cũng trong xây cái đây pro vào đầu smile nó bàn bơi thì sao nữa cứ chia cả chiều quaประวัติสังเกตที่ปีคือการเอาอยู่มาเอาอยู่มาดอยแมนมีใหญ่ตานึ่งทำใบตะบอนเราได้แมนน่ะพึ่งหน่อยขึ้นย่อมช่วยดังสเตย์ใหญ่ตาบันทึกผ่าสตาร์กำนัดนั่งเพื่อกำนัดมวยซึ่งให้ปันทำใหญ่แทบมันติดลิงส้มสไลด์ทั้งปราณติจูนทำว่าเนี่ยติดข้างนั้นใหญ่กันพัดให้มันไปกันพัดนั่นคือหลุดทำเนมไรอะทำเนมไรให้ทำไส้เนมยืดนั่งเชือกโกนบังเกิดเราว่าแต่ยันใหญ่ยางนั่งใหญ่ยันแต่ยางบางเอาไปใหญ่ยันแต่ยางนั่งเชือกก็มวยบังเกิดแต่บอกกัดคือตัวตำลุกบำรองแท้รักษาใหญ่อะเป็นใหญ่กันจังประมาณชนะบอกอายไอ้จึงเลยสกุลนัดทอนั้นกาแต่กัดดูใหญ่ด้วยดูร้อนนั้นนั่นประดามก้นเจ้าอย่างน่ะซ้ำทั่วตามอย่างนู้นอันนั้นน้ำเป็นปึ้งเป็นแหนกไก่ปึ้งไอ้น้ำช่วยดีไงช่วยดัชเตอร์เอาอยู่บ่อยบางคนท่าไปพนมกรมท่อหล่อท่อมาเชียบบางคนเสกยึดหล่อครัวซ่าแม่ปิดแก้วก้องหล่อไก่ยาเรียทออาหล่อพลังจัดเน็ตพวกตรงท่อหล่อศาสนาเน็ตเมียนปัญญาหล่อชีวิตมันเบี้ยกันแน่หล่อชีวิตเน็ตเดินท่อพุทธหล่อกับยาคืออย่างนั้นไปพนมกรมท่อหล่อท่อมาเจ็ดคือท่อมาเจ็ดแต่งงานซุ่มรุมบ่อสักข้าบ้านมาสายไปพนมได้บางคนเสียยืดยืงแบบปิดแก้วกองอย่างนั้นบางคนเสียยืดยืงสามัคคีปงของด้วยไปจับบอลนั้นการสามัคคีกันเนี่ยอันนี้ก็สมกำแพงตักสามัคคีกันเนี่ยพัดไปใหญ่ยุ้ยนึงใหญ่จอมมาตั้งคือถ้าเกตราตะแม่ระบกัดนึงกัดเมียนแปลงแจกตรงนั้นส้มหนักนุ่งตัวแต่เจ้าให้ตัวให้สมัยก็หมดเพลงคุณน้ำท่อในยืดที่ข้างคือช่วยจุนแจงบุกรอยไปดาวบุกไออันนี้ยังใหญ่ให้ช่วยจำนะกัดมันประดามปลอกนุ่งตัวอ่อยหนักนุ่งตัวแต่ถ้าต้องหอยใสทำใจคือตัวตามตำนานนุ่งคือเชียปลอกแต่มันเป็นพัดจะทำยีจุ๊บเป็นสาวเวียดนามยังเกย์ระบองเยตากัดจุนนะนุ่งตัวให้โกนจ่านาเมียนตอกกังวะอะไรนะสมจุดจุดเยตาท่อมแบบอ่ะทำไมปรึกษาหมอคือพร้อมพัดไปใหญ่ให้นั่นมึงต้องว่าไอ้เนี่ยไปหน้าซึ่งกันเลยอาจจะงั้นสมแบบนึงเก็บน้ำก็ได้ทำท่าอ่อนจุดช่วยใหญ่อันสเต็งแบบนี้ติ๊กอาจจะงั้นสมเยตาไปตัวต่อที่ทำอะไรเนี่ยไอ้เยตาcũng đứng sátไปจับอันตนายชุดเดี๋ยวยุบพัดไปกัดไม่ยุบกับแม่นอนหนาเลยไอ้เกี่ยวกับแม่ไปแก้วของแม่เชี่ยหนักหนาน้ำก็มันดึงได้แล้วนอนได้มันก็เป็นตักคนนึงกัดตัวหนาน้ำเชี่ยมันเก็บพัดกัดหลามเยตาช่วยจำนานพ่อเรื่องเชี่ยกับสั้นใส่มวยตามเขาจะแบบง่ายกว่าบาดอันที่ให้สมเด็จตายยังช่วยจำให้กำเนินการอ่อนจัดไอ้เราจุดข้างไปซ้ำซ้ำน้ำมาหน่อยไอ้ก้นจ่าปะทอดเพื่อเอาหมอกแหลงไอ้ยังไงตัวนี้ไปมันตุกนึงหน่อยยมมันตุกนึงหน่อยอันนั้นอันยังใหญ่จะบังยังตัวติ่งใหญ่เพื่อซามีปีกสลัดทอปีกใหญ่ตาสลับมันใหญ่มันจะมายังคือใหญ่จอมเราไปสักหน่วยช่วยใหญ่ตาเพื่อจะนำแต่งออกกันเนี่ยเราดึงกุ้งเราใหญ่ตาเราตะแต่ให้เราอยู่ไหวนั่นเลยก็เนี่ยเราไปจะบอลเราปีหนักได้ให้เราต้องจริงก็คือเชื่อแบบว่าจึงให้เราตะมันครอบได้ให้พึ่งเดตาเมย์มีบางคนจิตข้างนั้นช่วยเธอจะนามอยให้ช่วยดังสเต็กบางคนต้นเจ้าง่ายกร่อยพัดไปไม่เราคนนั้นตัวหนาคือตำรวจกำลังเทจึงทุกเชี่ยมันต่อตัวเชี่ยเราลูกตาเนมยุ้ยลูกตาเนมเยอะจึงไหมก็มันต้องกัดbảnตุ้มเตะแหนมเตะbảnตุ้มเตะชมเตะไปดำนาตัวตาคือมันบากัดพลัดลุกพลัดกร่อยแล้วอันจะไม่ตุ่มเยอะไม่มีจะตายก้นเจ้าเนี่ยเราก็ถอยช่วยเด็กจอมข้างไกลนึงพัดไปการไปทีมันนึงคือทำเปลี่ยนสิ่งให้ไปจับบอลยิงซ้ำมาทีช่วยกันนั่นคือจีการหล่อให้จังส้มมาตาซาบานประชอบนำจอยการเงี้ยนั่งเตะคอยต้องบอกนำท่อมาดาแล้วดึงคัดซะจะยิงจอยการเงี้ยยืนแต่ก่อนกระแบงก้นเจ้ากับประถอยได้อาจจะไม่ช่วยดังสเต็งช่วยซ้ำมาทีกันเนี่ยตรุมเฉยกันเนี่ยง่ายกร่อยเนื่องข้างจีวรประวัติสังเกต
ចំណែកខាងសន្ទរកថាតំណាងសម័យកាលម្ចាស់ដើមបានក៏ជានៃសង្គមគ្រួសារនៃសពខ្ញុំបាទគឺថាសង្គមគ្រួសារក៏មានគុណបង្កើតទៅហើយយាយតាមានមីមកជួយរំលែកទុកហ្នឹងគឺដឹងស្រាប់ហ្នឹងគឺបងប្អូនបង្កើតកូនក្មួយកូនចៅបង្កើតទាំងអស់សាមគ្គីគ្នាមានលោកបែលោកធំមានប្រៃក៏ជាជំរុញនៅក្រុមប្រតាបន្តហើយមេយាយតាធំកូនចៅទាំងអស់ហ្នឹងគឺថាជួយគ្នាទៅមកជួយអ្នកម្ដាយមកជួយតិចច្រើននេះចូលច្រែងគ្នាដើម្បីបំពេញទៅជាតបស្នងសងគុណចំពោះគុណធម៌របស់លោកយាយគឺកាត់បន្តែចូលធ្វើអ៊ីឲ្យលំបាកកូនចៅណាទាំងអស់កូនចៅបង្កើតកូនក្មួយបង្កើតធ្វើអ៊ីក្រោយកាត់តែជួយក្រមជួយមើលមុខទំនុកបំរុងទឹកក្រៅទឹកកញ្ចាក់ខ្ញុំកែទូចិត្តគូអញ្ចឹងដែរបាទអញ្ចឹងហើយកាត់បន្ថយគុណអ្នកណាទៅអញ្ចឹងហើយជាចៅជាក្មួយកាត់អញ្ចឹងទេរក្សាទាំងអស់អញ្ចឹងហើយសគុណធម៌កាត់សម្រាប់កូនចៅនៃតកូននៃញាតិគឺច្រើនណាស់កាត់កសត់ខាងញាតិសេចលោហិតបន្តឲ្យប៉ុន្តែញាតិនៃតកូនកាត់មានអញ្ចឹងហើយសគុណធម៌ការខ្វះខាតនោះគឺជាការក្រោកក្ដួយណាបងប្អូនយើងបច្ចុប្បន្នហ្នឹងមានការណែនាំតតាទៅណាក៏ប៉ុន្តែកុំភ្លេចស្មារតីខ្លួនឯងនៅ7ថ្ងៃធ្វើការកាត់ឆ្លងសិនហើយចាំយើងរៀបចំពិធីទៀតណាអានោះខ្ញុំផ្ដាំណាខ្ញុំជន់កែតាម9ថ្ងៃខាងមុខខ្ញុំក៏មាននៅដែរខ្ញុំទុកចប់ទៅហើយអញ្ចឹងហើយធ្វើរៀបចំបិទនៅយាយឆ្លងហើយតា9ថ្ងៃហើយអស់ទៅហើយកាត់កោតធាតុរបស់កាត់នឹងដាក់តាំងក៏បានយកទៅវត្តក៏បានដែរសុំកុំយកទៅចូលកន្លែងពីដែរពីប្រកាសបដើមមកក៏ទៅវត្តដែរឆ្លង9ថ្ងៃយកទៅវិញវត្តក៏បានដែរមិននេះទៅហ្នឹងតិចបើតិចណានៅនោះតែមិនធំប្រៃជាដើមឆ្លង9ថ្ងៃយកទៅវិញវត្តទៅកាត់កណ្ដាលណានៅតាអត់ទូទៅកណ្ដាលណានៅមើលយ៉ាងនេះទៅធ្វើទាំងអស់គ្នានៅទៅធំឡៃនោះបាទនឹងហើយអញ្ចឹងហើយសរុបយកមកគឺបែបនឹងទៅឲ្យស្រួយកាត់រងដល់អភ័ព្វឲ្យស្លាប់ទៅក៏មកអភ័ព្វទៀតសង្គមតាបានកាត់បានកសាងក្នុងដំណើរជីវិតចិញ្ចឹមកូនចៅនឹងទៅធ្វើបានអវត្តនឹងឲ្យចិត្តមេរបស់កាត់នឹងទៅកើតឋានក្រោយឲ្យសពគ្រប់ដូចយើងដូចគេដូចដែរកុំឲ្យខ្វះអីអសោះបាទហើយជីវិតនឹងគឺថាជួយដាក់ស្ដីកូនចៅហើយជាភាសាគឺការសូមថ្លែងអំណរអគុណដល់អ្នកមានគឺសម្រាប់កថាដែលតំណាងឲ្យម្ចាស់បានគឺខ្ញុំចែកចែងជាពីរក៏គឺធម្មអភិស័កបរិសន្តរៈគឺនឹងធម្មអភិស័កបរិសន្តរៈគឺអភិស័កបរិសន្តរៈនឹងគឺថាការទទួលចង្ក្រានជើងឆ្នាំងទឹកតែគ្រឿងបារីបបរហូបអាហារគ្មានគោដំរីក្បីសេះទៅណាបានទឹងទៅសាច់គ្រូសាច់មន់សាច់ប្រាទេអានឹងកម្លាំងកូនចៅជួយរៀបចំណាអញ្ចឹងឲ្យសូមយាតាយើងទៅជួយទទួលដោយសូមម្ដងហើយកុំមានការអត់អត់នេះដែលពួកចូលមកចែករំលែកកម្មវិធីបានជាពិសេសទៀតគឺសូមអរគុណដល់ចង្ក្រានជើងឆ្នាំងខាងចង្ក្រានជើងឆ្នាំងវិញពីដែរគណៈកម្មការខាងគណៈកម្មការយើងគឺម៉ោង12យប់អាទិត្យថ្ងៃ12រួចគឺមានមុខទេនិយាយគាត់ស្រាប់ម៉ោង12កន្លះកណ្ដាលយប់ថ្ងៃ12រួចអញ្ចឹងហើយដល់ផែមកដល់ព្រឹកម៉ោង5ម៉ោងព្រឹកម៉ោង5ប្រហែលបានឲ្យដំណឹងកូនចៅនឹងអញ្ចឹងហើយគណៈកម្មការវេននឹងគឺថាមិនចោលទៅជាយាយកាត់នៅឯងក៏មិនចោលយាយកាត់ដែរដឹងដំណឹងគឺមកជួយចាំរៀបចំទៅតាំងកណ្ដាលយប់រហូតដល់យប់ព្រឹកដល់រៀបចំដាក់សពទៅទៅបានកាត់លំហើយកាយបន្តិចនឹងអរគុណគណៈកម្មការវេនមានគ្រូមនិតតាចារ្យអ្នកហ្នឹងមានសែនច្រើនซึ่งក៏ជាតានឹងនឹងអបបាទអញ្ចឹងហើយអរគុណតំណាងឲ្យសង្គមគ្រួសារខ្ញុំចេះដែរក៏ប៉ុន្តែបានទៅញាតនៅបន្តហើយទៅចាញ់ញាតនៅបន្តហើយទាំងអស់ចាញ់គ្រូទាំងអស់ចេះបានទៅនៅឆ្ងាយបានទេនៅបន្តហើយទៅសួរយកបងឃើញញាតយកញាតធ្វើរបងកុំយករបងធ្វើញាតគឺនឹងអ្នកជិតខាងគឺបន្តហើយចាំគាត់ខ្ញុំកូនចៅគាត់ខ្ញុំជារបងនៅឆ្ងាយទៅមិនបាច់ណាបន្តហើយទៅគ្រូជាយតាភូមិផងរបងជាមួយជាងឯងទីពីរទៀតគឺដល់ធម្មស័ក្តិបរិសន្តរៈគឺមានការសម្បាស័ក្តិសួរពេលយតាពោសតពោសតិកាមានបងប្អូននៅប្រវែងប្រមាណថ្ងៃហ្នឹងកន្លង3យប់កម្រិត3ថ្ងៃ
សង្គមគ្រួសារយើងខ្ញុំមិនបានបរិសន្តរាសម្បាសាក់សួរអលំតអសក់គ្រប់កន្លែងណានោះសូមមេត្តាខខន្តីអភ័យទោសផងពីប្រហោហៀវហត់ចង្កាយអ្នកដែលជួបទៅសួរអ្នកនោះបានជួបក៏មិនបានសួរដែរអញ្ចឹងនេះក៏មានការខុសឆ្គងណាសូមអភ័យទោសឲ្យសង្គមគ្រួសារដែលសពយើងខ្ញុំបាទហើយយើងហើយជាពិសេសគឺបដិជគុណប្រពហូសោតនៅវត្តឯស្វោកស្វ័យប្រកយើងទទួលការរតនានិមន្តធម្មកថាអំពីគណៈចាត់តាំងកម្មវិធីដូចជាសង្គមគ្រួសារនៃសពព្រះអង្គជ្រាបពេលបងល្មើខ្ញុំវិញខ្ញុំទៅបងល្មើជាងយើងច្រើនបើទៅទទួលពេលការនិមន្តរបស់ម្ចាស់ទានបងទទួលមកជាអង្គធម្មកថាមកពេញទាននៅពេលទៅនេះដើម្បីចែកនៅធម្មវិសេសទេសនាដោយយតាពុទ្ធបរិស័ទយើងដូចជាវិសេសទៀតគឺប្រសំនៅវត្តកំពង់រួមកំពង់ព្រៃនៃយើងបងក៏មកជួយជ្រោមជ្រែងវាចំមុខក្រោយទទួលទានបងស្គួយហើយសពពេទ្យគ្រប់សពពេទ្យយ៉ាងការនិមន្តពេលណាបងតែងតែមកជួយជ្រោមជ្រែងវានេះហើយចឹងសក្តិធម៌អំពីចំណែកសំចំងាយនៃសង្គមធម៌ប្រសងដោយសង្គមគ្រួសារយើងខ្ញុំគឺច្រើនអានឹងអាជានិស័យមួយដែលអាស្រ័យលោកយើងអ្នកយូរដែរទៅកាត់បានទៅវត្តរឿយៗអញ្ចឹងហើយវាតាសង្ឃហធម៌គ្រប់ពេលគ្រប់ក្រុមទាំងអស់មកជួយជ្រោមជ្រែងមករំលែកទុកមកបំពេញភារកិច្ចរបស់ខ្លួនkerana ការអញ្ជើញរបស់គណៈកម្មការគឺជ្រាបពេលមកដើម្បីបំពេញអានឹងសេចក្តីនិស័យមួយដ៏ល្អសម្រាប់លោកយើងរបស់ខ្ញុំបើសិនជាគេផ្សេងៗចេញសេចចិត្តផ្សេងណាពួកកៅសិនយើងមិនអាចមើលទៅមិនបានដូចនិយាយរបស់ខ្ញុំដល់ពេលណាបាន4នៅឡើយបាននិយាយគ្នាមាននិយាយតាមមុខជួយជ្រោមជ្រែងពេញនឹងជាការល្អបំពេញសកលធម៌ដែលនិយាយតាមនេះបានមកជួយរំលែកនៃទុកអំពីសង្គមគ្រួសារដែលយើងខ្ញុំបាទហើយមុននឹងបញ្ចប់នៅសន្តរកថាព្រះបាទសម្ដែងអើយសង្គមគ្រួសារនៃសពក៏មានអ្វីទៅណាបាទខ្ញុំគុំពុទ្ធចន្ទតែមនុស្សទេប៉ុន្តែសូមលើកប្រហោះទាំងទ្វេសូមបួងសួងដោយគុណចំហាយនៃត្រៃសរណៈបារមីទាំង30ប្រការជួយទ្រទ្រង់រក្សានូវសុខភាពពុទ្ធិជនប្រពៃសូត្រប្រធមិតាការកាសង្ឃសូមឲ្យព្រះអង្គមានសុខភាពបរិបូរណ៍ព្រោះបានយូរក្រុមសំណាក់ព្រះពុទ្ធសាសនាដើម្បីជាពូទីមលុបនៃស្រីបាននៃពុទ្ធបរិស័ទតាមសព្វប្រទេសហើយចំណែកពុទ្ធបរិស័ទយើងជួបតាយោវត្តមានໄວកាត់ក៏មានល្បើទៅជ្រាបពីមកពេលនេះគឺជាមហាកិត្តិយសមួយដល់សម្រាប់សង្គមគ្រួសារយើងខ្ញុំនិងគ្រូបណ្ឌិតតាចារ្យលោកតានឹងតានឹងញឹកកាត់កងជាអធិបតីជាឧត្តមប្រឹក្សាមកថ្ងៃមកអាយទៅយកពេលថ្ងៃហើយបន្តមកទៀតគណៈកម្មការចាត់តាំងកម្មវិធីបានគណៈកម្មការមួយដែលយើងនិយាយតាអបសត្តសតិកាមាននិយាយតាគ្រប់លំដាប់ប្រាក់ទាំងអស់សិលវ័នសិលវតីក្រុងចំណោះជាវត្តកំពង់លោកកំពង់ក្តីទាំងបតីទាំងចាត់ទៅក៏ដោយយើងខ្ញុំជាកូនជាចៅនៃសពក៏មានអ្វីសង្គមគ្រួសារក៏មានអ្វីតបស្នងសងគុណដល់សភាត្រាស់ថ្មដល់មុខរបស់ញាតិញោមទេមិនតែលើប្រហោះទាំងទ្វេសូមឲ្យសង្គមគ្រួសារនៃញាតិទាំងឡាយពុទ្ធបរិស័ទទាំងឡាយជួបតែសេចក្តីសុខសេចក្តីចម្រើននិងជួបទទួលនៅពុទ្ធធម៌ទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈបលៈនិងសម្បត្តិអស់ចា3ប្រការសម្បត្តិមនុស្សសម្បត្តិត្រសិអាសម្បត្តិទេវតាសម្បត្តិត្រសមោធានសម្បត្តិឯកន្តបរមសុខគឺមួយគឺប្រាក់និព្វានកន្លែងទៀតហើយយ៉ាងតាំងពីពមេវសមិចន្តោប្រសិនជាគ្រូបណ្ឌិតតាចារ្យយេតាពុទ្ធបរិស័ទទាំងឡាយមានសេចក្តីបំណងបងប្រផាយ៉ាងណានោះសូមបានសម្រេចដោយបំណងប្រផាកបីអខណ្ឌឲ្យហងសូមបានអនុមោទនីហើយកថាខ្ញុំបាទមេណាគួរមិនគួរសូមអភ័យទោសផងណាបាទអរគុណជាសេចក្តីដេកអរនិងស្មារតីសល់ទីបំផុតគឺស្មារតីវងហាការគ្រូបណ្ឌិតនៅឯក្មេងក៏តែអត្ថតិបាយឬនិយាយឡើងពីបងខដល់បកបាយនិងជំនួសដល់គណៈកម្មការទៅក្រុមគ្រួសារយ៉ាងល្អពីរោះហើយខ្ញុំបានបាទជាអ្នកកម្មវិធីមានសេចក្តីក៏យ៉ាងបំផុតខអសខក៏កណ្ដោបតោអសខកណ្ដោបតោក្នុងការឡើងបានជួយឱកាសពេលនេះគឺ
mình chưa cái nhóm ba cái tua mình may từ nông sản phẩm bùa sa ôn kêu ôn the tôi thì ôn là ta bên em kinh cũng chung nuôi oi ôn đây vì liền liền từ ôn kêu the nó chung nuôi ôn the ôn đây từ bây giờ ban oi được vậy bên em vui lúc vì liền địa thiết làm tăng ôn tô ôn bầu bao ta bên em kính chung nuôi ôn đây nó vì liền địa thiết từ bây giờ ban oi được vậy bên em vui từ bên em bọc ôn chung nuôi ôn liền rồi mình đọc về thảo nó bỏng biết liền biết cái làm liền nó ôn kinh cái đây chung nuôi cái lòng cảm thi nó làm liền như ta đẹp